ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន XS Max មួយគ្រឿងដែលវាមានបញ្ហាចេញរលត់ពុកម៉ែបងប្អូនហើយសម្រាប់បញ្ហាចេញរលត់អញ្ចឹងគឺយើងងាយស្រួលជួសជុលទេពុកម៉ែបងប្អូនយើងអត់បាច់ទៅធ្វើអីវែងឆ្ងាយទេតោះឥឡូវយើងទៅធ្វើតេស្តទាំងអស់គ្នាមុននឹងចូលទៅដល់វីដេអូសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយមកឥឡូវយើងធ្វើការដោះម៉ាស៊ីនសិនតើការចេញរលត់ហ្នឹងវាមកពីបញ្ហាអីមកហើយបើសិនជាយោងតាមបទពិសោធន៍របស់ខ្ញុំកន្លងមកបងប្អូនវាមកពីខ្សែកណ្ដឹងលើណាបងប្អូនអាខ្សែ sensor វាខាងលើនេះគឺខ្សែនេះណានេះគឺខ្សែវាខាងលើហ្នឹងគឺវាអាចនឹងចូលទឹកអាចនឹងអីឆ្លងបងប្អូនហើយសម្រាប់ការចេញរលត់នេះដែរគឺយើងអត់បាច់ទៅដូរខ្សែហ្នឹងបងប្អូនយើងគ្រាន់តែរកចំណុចដែលវាឆ្លងហើយយើងធ្វើការសម្អាតវាទៅគឺអាចប្រើប្រាស់បានវិញហើយណាគឺយើងអត់ចាំបាច់ទៅដូរខ្សែដូរអីនឹងវែងឆ្ងាយទេវាឆ្លង sensor វាខាងលើណាបងប្អូននេះមកឥឡូវវាចេញរលត់អញ្ចឹងណាមកដល់ពេលវាចេញរលត់អញ្ចឹងយើងនេះយើងសាកដកនេះណាយើងសាកដកខ្សែអា sensor ខាងលើនេះបងប្អូនឥឡូវយើងធ្វើការដកខ្សែនឹងសិនតើទូរស័ព្ទនេះគឺវាចាញ់អត់ណាមកឡើងកន្លែងនេះវាមានការបន្តិចយើងត្រូវដកដោយប្រុងប្រយ័ត្នហ្នឹងបងប្អូនគឺវាអាសាដាច់ដែរកន្លែងហ្នឹងយើងធ្វើការដក sensor នឹងចេញសិនមកឥឡូវយើងទៅតេស្តពេលដែលយើងដក sensor នឹងចេញហើយគឺវាចេញអត់បងប្អូនឥឡូវយើងទៅតេស្តទាំងអស់គ្នានេះគឺទូរស័ព្ទនឹងមិនគឺនៅចេញរលត់ទេដល់ពេលយើងដកអានឹងចេញគឺទូរស័ព្ទនេះវាបើកបានធម្មតាបងប្អូនវាលែងចេញរលត់ទេណានេះឥឡូវនេះបងប្អូនមើលទៅនេះណាអញ្ចឹងបញ្ហាធំបំផុតគឺមកពីខ្សែណាគឺយើងត្រូវធ្វើការជួសជុលខ្សែហ្នឹងណាហើយបើសិនជាជួសជុលអត់បានទេដូរទៅពុកម៉ែបងប្អូនអត់អីទេតែសំខាន់គឺខ្សែហ្នឹងយើងនៅជួសជុលបានណាហើយសម្រាប់ការជួសជុលខ្សែនេះគឺអត់អីពិបាកទេបើតាមកន្លងមកខ្ញុំជួបច្រើនមកគឺអាខ្សែខាងលើហ្នឹងវាមានទឹកចូលមានធូលីចូលវាបង្កើតជាស្នឹមបង្កើតជាការឆ្លងនឹងខ្សែហ្នឹងបងប្អូនឥឡូវខ្ញុំដាក់កាប់ខ្សែហ្នឹងសិនឲ្យប្រកាសថាវាខូចមកពីខ្សែហ្នឹងឬមិនមែនមកពីខ្សែហ្នឹងឥឡូវខ្ញុំធ្វើការកាប់ខ្សែហ្នឹងពុកម៉ែបងហើយយើងធ្វើការបើកវាមកតើវាចេញរលត់ឬក៏ចាញ់បើសិនជាវាចេញរលត់គឺយើងទៅធ្វើខ្សែហ្នឹងហើយណានេះឥឡូវមើលវីដេអូរបស់គ្នានេះគឺវាអត់ចាញ់គឺវាចាញ់រលត់ដដែលពេលដែលយើងធ្វើការកាប់ខ្សែហ្នឹងបងប្អូននេះគឺវាចាញ់ដូចពីមុនអញ្ចឹងណាអញ្ចឹងបញ្ហារបស់យើងគឺយើងធ្វើទៅលើខ្សែណាយើងអត់ធ្វើទៅលើម៉ាស៊ីនទេមកឥឡូវកុំឲ្យខាតពេលវេលាបងប្អូនយូរយើងទៅមើលអំពីរបៀបធ្វើខ្សែនឹងទាំងអស់គ្នាណាមុននឹងចូលទៅមើលវីដេអូសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយណាមកឥឡូវយើងកុំឲ្យរងចាំយូរពុកម៉ែបងប្អូនណាយើងធ្វើការជួសជុលខ្សែនេះគឺខ្សែវាហើយសម្រាប់ការជួសជុលនេះពុកម៉ែបងប្អូននេះយើងមានរូបភាពឲ្យមើលណាគឺពេលដែលខ្ញុំធ្វើហ្នឹងខ្ញុំអត់បានថតវែងឆ្ងាយព្រោះអីវាជារឿងកប៉ីកប៉ុកពុកម៉ែបងប្អូននេះពេលដែលយើងកោះមើលទៅឃើញស្នឹមពុកម៉ែបងប្អូននេះស្នឹមក្នុងវងនេះគឺយើងកោះមើលទៅឃើញស្នឹមហើយយើងគ្រាន់តែសម្អាតស្នឹមហ្នឹងឲ្យស្អាតមកណាដូចនៅក្នុងរូបភាពហ្នឹងខ្ញុំធ្វើការសម្អាតស្នឹមហ្នឹងឲ្យស្អាតណាស្នឹមលើកន្លែង sensor វាហ្នឹងគឺយើងបកទៅឃើញស្នឹមកន្លែងហ្នឹងណាអញ្ចឹងយើងគ្រាន់តែធ្វើការសម្អាតsensor ដូចនៅក្នុងរូបភាពហ្នឹងបងប្អូនដូចនេះដូចរូបនេះរូបខាងឆ្វេងខ្ញុំអត់តន់សម្អាតទេបងប្អូនគឺវាមានស្នឹមមានអីកន្លែងហ្នឹងដល់ពេលខ្ញុំសម្អាតហើយនៅរូបខាងស្ដាំណា
cứ sát đọc bây dương đã tới cứ lên miền Pành hai mà lấy cũng oi rong trăm du dương là thua tay thằng óc này ca smart bao dương cứ ban đu rói vùng mang bọn ta ở về chlong lại nâng bật mèn nó tái ắt chỉ Pành hai đấy vùng mang bọn bà sân gì về chlong lại nâng dương thua cá flap đâu môi tử nè về thua cá flap đâu ở nâng tử cứ ba này tái cả lon mới nhâm chụp cả lon mới cứ ở đây miền Pành hai đấy cứ dương còn là thua ca đâu tôi thua ca sầm át xong tôi cũng mang món thua ca sầm át tại mà bạ rồi viên sensor khẳng lứa đôi ạc lại nhộng đặt nong ruột ở mưa đó ban trục chơi làm đòn này cứ ở Pành hai mà lại dương thua ca tay mới ta ca sầm át sensor nâng hói ta đặt từ với tao vía tranh ọt bông mang bòn nắng ngay bông mai bông bòn sầm ép video đấy nhom trong phép bông mai bông bòn ao mưa bọt tôi sân dương công vạp lãng công ta thưa thống đọc về thưa tới về miền Pành há một phía khưởng upaco của bay bọc đài dương sman đó dẫn thưa dương khát về bìa chèn nắng ngay bông mai bông bòn trong video này cứ miền là pan năng thế chỉ trong khỏi complete chui subscribe video mùi phóng like share follow page đam bay chụp nên video rồi ở cuốn chỉ miền bìa